សូមជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវជួបគ្នានៅមេរៀនបន្តតទាក់ទងទៅនឹងការប្រើប្រាស់នៅកម្មវិធី Adobe Photoshop CS6 អញ្ចឹងកាលពីមេរៀនមុនគឺបងប្អូនបានសិក្សាទៅលើ tool មួយដែលវាមានឈ្មោះថា Spotlight Brush Tool ថ្ងៃនេះខ្ញុំនឹងបន្ត tool ចំនួន4ទៀតបាទនៅក្នុងនេះកាសូមបញ្ជាក់ផងដែរថានៅក្នុង Adobe Photoshop CS6 វាបានបន្ថែមនៅ tool មួយទៀតវាមានឈ្មោះថា Content Aware More Tool អូខេអញ្ចឹងតា tool ទាំង4នេះវាប្រើដូចម្ដេចខ្ញុំសូមបញ្ជាក់ថា healing brush tool វាប្រើដូចជា spot healing tool ដែរប៉ុន្តែវានេះសម្រាប់ធ្វើការលុបនៅស្នាមអ៊ុតអ៊ុតដល់យើងអ៊ុតឬក៏ស្នាមមុនដែលយកយើងចាប់លុបវាដូចគ្នាអញ្ចឹងអានេះគឺបងប្អូនប្រើដូចគ្នាទេប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគឺតាក់ទងនឹង patch tool ហើយ content aware mode tool និង eye red eye tool អូខេអញ្ចឹងខ្ញុំចូលមកបើកកិច្ចការងារឬក៏រូបភាពបង្ហាញបងប្អូនតែម្ដងអូខេអញ្ចឹងខ្ញុំជារូបភាព3នេះបើដាក់បង្ហាញបាទនៅលើ tool នេះឈ្មោះ patch tool នេះ patch tool នេះវាសម្រាប់ចាប់ទាញឬក៏យើងចាប់ទាញចំណុចរូបភាពរបស់ខ្ញុំពេលដែលខ្ញុំ select នៅលើវាហ្នឹងអញ្ចឹងយើងចាប់ទាញពីរូបភាពនេះទៅដាក់រូបភាពចំណុចណាមួយវាចាប់ទាញចំណុចនេះមកដាក់នៅចំណុចនេះវិញអូខេឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំឧទាហរណ៍ខ្ញុំ control វាសិនខ្ញុំទៅយករូបភាពដែលមានមុនមួយអូខេខ្ញុំចូលកន្លែងពាក្យ file ហើយខ្ញុំចូល open ខ្ញុំចូលមកកន្លែងរូបភាពបាទរូបភាពកន្លែងណាទេដែលមានមុនថ្ងៃមុនអូខេបាទឥឡូវនេះទីនេះខ្ញុំចូល open file នេះបាទរូបនេះ tool ហ្នឹងក៏យើងអាចប្រើសម្រាប់ធ្វើការលុបនឹងមុននឹងបានដែរអូខេពេលបងប្អូនចូលកន្លែងនេះបងប្អូនយក tool នេះ patch tool នេះអញ្ចឹងបងប្អូនចាប់អស់នៅលើរូបនេះមកហើយបងប្អូនចាប់ទាញមកដាក់កន្លែងស្អាតទៅអញ្ចឹងរូបនេះវាផ្លាស់ប្ដូរបងប្អូនឃើញអញ្ចឹងយើងទាញដាក់កន្លែងស្អាតទៅកន្លែងដាក់ស្អាតហ្នឹងវានឹងធ្វើការលុបតែម្ដងបងប្អូនឃើញយ៉ាងនេះដូចយើងលុបស្នាមធំធំយើងចាប់ទាញពីអាកន្លែងមានមុនមកដាក់កន្លែងអត់មុនអូខេអញ្ចឹងបងប្អូនឃើញយើងអាចលុបវាបានយ៉ាងស្អាតតែម្ដងបាទនេះបើសិនជាវាអត់នេះទេបងប្អូនអាច select នៅកន្លែងនេះមកយើងចាប់គូសលើវាយើងទាញមកដាក់ស្បែកកន្លែងណាមួយដែលអាចស៊ីនឹងបាទនៅក្បែរបបោមកអានឹងដូចគ្នានឹងរូបភាពនេះដែររូបភាពនេះអូខេរូបភាពនេះបាទរូបភាពនេះអញ្ចឹងយើងចង់លុបផ្នែកណាមួយយើងចង់ចម្លងយើងចង់បានចំណិតនេះចង់បានចំណិតហ្នឹងបងប្អូនគូសនៅលើនេះមកនេះគូសនៅលើរូបភាពព្រៃឈើបងប្អូនយកមកដាក់ទីនេះមកអញ្ចឹងវានឹងបដូរអញ្ចឹងវានឹងបដូរអូខេតានេះវាអត់តន់អស់បាទនេះគូវាបន្តទៀតមកអញ្ចឹងយើងនេះម្ដងតិចងតិចវានឹងលុបអស់តែម្ដងពេលអញ្ចឹងខ្ញុំឬក៏ខ្ញុំចង់គូម្ដងអស់ចេះក៏បានដែរខ្ញុំចាប់ទីខ្ញុំដាក់នេះបាទអញ្ចឹងវានឹងចម្លងផ្នែកនេះមកដាក់ផ្នែកខាងនេះអានេះមុនបងអូនគូយើងត្រូវ duplicate layer មួយដើម្បីកុំឲ្យបាត់ layer ដើមនេះអញ្ចឹងប៉ុន្តែរូបភាពយើងអាចមាននៅលើ computer ហើយវាមិនជាបញ្ហាទេចាអានឹងខ្ញុំបង្ហាញតើតើនេះដូចរូបភាពកន្លែងនេះមានមុនរូបភាពកន្លែងនេះមានមុនអញ្ចឹងខ្ញុំបើសិនជាយើងប្រើធួលនេះយកមកលុបក៏យើងអាចលុបវាបានតែចុចទៅលើទៅវានឹងលុបអញ្ចឹងអាធួលនេះគឺយើងប្រើដែរបាទធួលនេះយើងអាចប្រើវាយើងគូសជុំវិញមុននេះមកឲ្យបងប្អូនចាប់ទាញវាមកដាក់កន្លែងស្បែកណាស្អាតដែរវាស៊ីគ្នាមកអញ្ចឹងយើងអាចធ្វើការលុបបានហើយអានឹងគឺតកតើងទៅនឹង patch tool ដែលខ្ញុំបង្ហាញមិញនេះខ្ញុំជឿជាក់ថាបងប្អូនប្រកបជាយល់មួយទៀតតកតើងទៅនឹង content aware mode tool នេះវាសម្រាប់ចម្លងពីទីតាំងមួយទៅទីតាំងមួយទៀតអូខេអានេះគឺខ្ញុំ control D ដោះវាចេញខ្ញុំអានេះខ្ញុំអាចលុបវាចោលចុះឥឡូវខ្ញុំឧទាហរណ៍មកលើរូបភាពនេះវិញឧទាហរណ៍បងប្អូនចង់ចម្លងផ្លូវនេះផ្លូវនេះមកដាក់នៅកន្លែងនេះមួយទៀតហើយអញ្ចឹងដាក់ផ្លូវដាក់មជួរនៅកន្លែងនេះទៀតឲ្យមានផ្លូវពីរអញ្ចឹងមុនមកខ្ញុំបង្កើតនៅ layer មួយបាទបង្កើតនៅ layer កន្លែងនេះមួយមកតបន្តិចយើងយកវាមកគូសអញ្ចឹង tool ដែលយើងប្រើគឺប្រើទៅលើ tool នេះ content នេះពេលខ្ញុំចុចទៅលើវាបងប្អូនយកវាមកគូសកន្លែងនេះមកនេះខ្ញុំគូសផ្លូវខ្ញុំគូសយកផ្លូវនេះចង់បានផ្លូវមកដាក់ទីនេះខ្ញុំចាប់គូសវានេះអូខេខ្ញុំយកគូសវាមកចានេះជាប់ទៅបន្តមកខ្ញុំគូសវាបានគូវាយកប៉ុណ្នេះតបមកទៀតបងប្អូនចាប់ទាញវាមកចាប់ទាញវាមកដាក់ខាងនេះមកនេះបាទចាប់ទាញវាមកដាក់ខាងនេះមកអូខេបាទតបចាប់ទាញមកឥឡូវយើងចាំវាដំណើរការបន្តិចបាទនេះអ
โอเคอันนี้คือខ្ញុំ control set ទីវិញបាទចាប់ទាញវាមកអានេះខ្ញុំចាប់ទាញវាមកโอเคខ្ញុំ control set បាទអានឹងខ្ញុំចាប់ទាញមកវាផ្លូវនេះមកនេះបណ្ដាបងប្អូនឃើញវាពាកបាត់អានេះអញ្ចឹងមិនបងប្អូនទីខ្ញុំ control វាវិញសិនបាទនេះផ្លូវនេះមុនបងប្អូនទីបងប្អូនមើលនេះដើម្បីកុំឲ្យបាត់ទីតាំងមកនេះបងប្អូនចូលកន្លែងនេះអូខេចូលកន្លែងនេះបងប្អូនយកអីគេធីកនេះ add នៅ layer មួយទៀតបាទបន្ទាប់មកទៀតខ្ញុំចាប់ទាញនេះបងប្អូនចាប់ទាញវាមកអូខេចាប់ទាញដាក់ទីតាំងនេះមកនេះបាទអញ្ចឹងបើសិនយើងធ្វើអញ្ចឹងទេវាបាត់អត់ផ្លូវមួយនេះអូខេអឺសំតខ្ញុំនេះមិនចាំ add new layer អូខេអូខេនេះខ្ញុំច្រឡំមិនមែនអញ្ចឹងទេបាទអញ្ចឹងពេលយើងទាញមកបងប្អូនឃើញទាញមកទីតាំងនេះវាអានេះអាផ្នែកខាងនេះវាច្រឡំមកដាក់ផ្នែកខាងនេះអានេះវាមកផ្នែកខាងនេះបងប្អូនឃើញអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងខ្ញុំ control set វាមកវិញសិនអញ្ចឹងខ្ញុំ control D ដើម្បីដោះ select អញ្ចឹងបងប្អូនមកចូលកន្លែងនេះដើម្បីបដូរកន្លែងនេះបងប្អូននៅកន្លែងមូនេះបងប្អូនយកពាក្យ intent វិញបាទយកពាក្យ intent វិញកន្លែងនេះគឺ add select new select ធម្មតាទេនេះនេះបងប្អូនបើសិនជាជាប់មូបងប្អូនយកពាក្យ intent បើសិនជាយើងចង់បានផ្លូវមកទីនេះប៉ុន្តែបើសិនជាបងប្អូនចង់ឲ្យផ្ទៃខាងនេះវាមកច្រឡំដាក់ផ្នែកខាងនេះវិញបងប្អូនយកពាក្យ move អូខេអញ្ចឹងខ្ញុំយកពាក្យ intent ហើយខ្ញុំយកវាមកគូសនៅទីតាំងនេះអូខេខ្ញុំយកវាមកគូសនៅទីតាំងនេះមកបាទយើងគូសវាមកនេះគូសមកបន្ទាប់មកទៀតយើងយកពាក្យ intent ហើយបងប្អូនចាប់ទាញរូបភាពនេះមកដាក់ខាងនេះមកនេះបាទមកដាក់ខាងនេះមកយើងសេរីមិនទៅឲ្យតំណងអញ្ចឹងខ្ញុំដាក់ផ្នែកខាងនេះโอเคអញ្ចឹងយើងធ្វើការចាំវាបន្តិចបាទនេះយើងវារួចរាល់ហើយអញ្ចឹងវាយើងបានផ្លូវ2បងប្អូនឃើញអញ្ចឹងផ្លូវ2នេះគឺអានេះគឺយើងអាចលុបចែកចាយនេះក៏បានប៉ុន្តែយើងមិនចាំបាច់ក៏បាននេះគឺនេះគឺការចម្លងនៅក្នុង Photoshop អូខេចំណុចហ្នឹងគឺខ្ញុំឬបាទឥឡូវនេះមួយទៀតតកតងទៅនឹង tool ខាងក្រោមនេះគឺ tool ខាងក្រោមគឺ iRed tool នេះគឺវាសម្រាប់ធ្វើការលុបនៅផ្នែកពណ៌ក្រហមនេះអូខេអញ្ចឹងនៅពេលដែលបងប្អូនធ្វើការថតរូបឬក៏ថតរូបពេលយប់ពេលយើងថតទៅកាមេរ៉ាយើងវាជះពន្លឺទៅវាផ្នែកវាទៅជាពណ៌ក្រហមអញ្ចឹងដើម្បីអាចដោះស្រាយបញ្ហាហ្នឹងគឺវាមាន tool មួយដែលឈ្មោះថា red eye tool នេះពេលដែលបងប្អូនយកបាក់ zoom មកលើនេះបងប្អូនចុចនៅលើផ្នែកហ្នឹងគឺវានឹងទៅពីផ្នែកពណ៌ខ្មៅវិញអូខេបងប្អូនឃើញគឺងាយស្រួលបែបហ្នឹងអញ្ចឹងខ្ញុំយករូបភាពមួយបង្ហាញបាទខ្ញុំយករូបភាពមួយបង្ហាញបងប្អូនចូល open នៅរូបភាពមួយទៀតអូខេរូបភាពនេះរូបភាពនេះផ្នែកពណ៌ក្រហមនៅពេលដែលយើងថតទៅផ្នែកទៅអញ្ចឹងបងប្អូនចង់លុបវាបងប្អូនចូលមកយក tool នេះមកនេះ tool នេះបងប្អូនចុចនៅលើផ្នែកហ្នឹងគឺវានឹងបដូរទៅជាផ្នែកពណ៌ខ្មៅវិញអូខេអញ្ចឹងផ្នែកនេះបានមើលទៅគឺស្អាតអូខេអានេះគឺងាយស្រួលយល់ទេអញ្ចឹងបងប្អូនអនុវត្តតាមអ្វីដែលយើងបង្ហាញទៅអញ្ចឹងខ្ញុំសូមសង្ខេបលើ tool ទាំង5នេះឡើងវិញ tool ខាងលើគឺសម្រាប់ធ្វើការលុបនៅស្នាមមុនអូខេនៅស្នាមមុនបាទនេះឧទាហរណ៍រូបភាពនេះគឺសម្រាប់អូនេះគឺស្អាតបាត់ហើយសម្រាប់លុបនៅស្នាមមុនបាទអានេះខ្ញុំនេះខ្ញុំបិទវាចោលសិនខ្ញុំសង្ខេបវាឡើងវិញនេះគឺខ្ញុំអត់រិះសាវាទេរូបភាពនេះគឺខ្ញុំអត់រិះសាវាដែរបាទខ្ញុំចូលបើករូបភាពនេះសោះថ្មីអូខេបាទនេះគឺសម្រាប់ធ្វើការលុបនៅស្នាមមុនហើយដើម្បីលុបឲ្យស្អាតគឺបងប្អូនកន្លែងនេះគឺបងប្អូនធ្វើឲ្យគេដាក់វា smooth វាឲ្យអស់មកត្រឹម0មកអូខេបន្តយើងយកមកចុចលើនេះមកដើម្បីធ្វើការលុបទៅស្អាតតែម្ដងបាទសម្រាប់ធ្វើការលុបនៅស្នាមមុនអូខេហើយធួលបន្តបន្តិចធួលនេះក៏លុបដែរប៉ុន្តែខ្ញុំពេលដែលខ្ញុំប្រើទៅវាអត់ដឹងថា Photoshop របស់ខ្ញុំមានបញ្ហាអីគឺចុចទៅវាអត់ឲ្យអូខេចំណែកខាងក្រោមនេះគឺសម្រាប់ធ្វើការចម្លងពីផ្នែកស្អាតមកដាក់ផ្នែកមិនស្អាតឬក៏នេះយើងពេលដែលយើងគូសផ្នែកមិនស្អាតមកដាក់លើនេះអញ្ចឹងបងប្អូនឃើញគឺវាចម្លងផ្នែកស្អាតនេះមកដាក់ផ្នែកមិនស្អាតប៉ុន្តែបងប្អូនចង់ចម្លងអានេះមកដាក់នេះវិញអូខេឃើញបងប្អូនចង់ឲ្យចម្លងផ្នែកនេះមកដាក់យើងគូសផ្នែកស្អាតមកយើងមកដាក់នៅលើផ្នែកមិនស្អាតទៅយើងឃើញមុនច្រើន
ប៉ុន្តែសុំទោសនេះបាទអញ្ចឹងយើងយកផ្នែកវាស្អាតនេះមកដាក់លើនេះមកវាបង្កើតទៅជារូបមន្តកាន់តែច្រើនម្ដងនេះយើងចម្លងដាក់ផ្នែកស្អាតប៉ុនចម្លងបងប្អូនសេរីឲ្យសាច់ផ្ទៃមកវាស៊ីគ្នាដែរអូខេអានេះគឺស្រួលទេអានេះគឺចម្លងគេហៅចម្លងយើងអាចចម្លងផ្នែកស្អាតនេះមកដាក់ទីនេះមកអញ្ចឹងវាទៅផ្នែកស្អាតបើមិនដូច្នេះយើងគូផ្នែកស្អាតលើផ្នែកស្អាតគឺវាទៅជាផ្នែកស្អាតអូខេចានេះគឺងាយស្រួលទេអញ្ចឹងបងប្អូនមើលមកអូខេអានេះគឺចំណែកអាធននេះគឺដូចប្រហែលគ្នាដែរដូចខ្ញុំបង្ហាញមិញអញ្ចឹងអញ្ចឹងយើងចង់ចម្លងអានេះគឺចម្លងដូចគ្នាបាទយើងចម្លងវាយើងចាប់ទាញមកគឺវាចម្លងតែម្ដងអានេះចម្លងវាមកដាក់តែម្ដងអូខេហ្នឹងគឺប្រហែលគ្នាហើយនេះគឺសម្រាប់ធ្វើការប្រើនៅលើផ្នែកអូខេផ្នែកនេះខ្ញុំចង់ដាក់ឲ្យវាខ្មៅបន្តិចអញ្ចឹងយើងដាក់ឲ្យវាខ្មៅមកអូខេនេះគឺសម្រាប់ធ្វើការប្រើនៅលើផ្នែកហើយនេះគឺយើងអាចដាក់កម្រិតវាកម្រិតនៃផ្នែកដែលយើងចង់យកវាមកគូសនេះអូខេអាហ្នឹងគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅមេរៀនក្រោយតទៅនឹងការប្រប្រាស់ធូលមួយចំនួនទៀតបាទគឺវានៅច្រើនធូលដែរអញ្ចឹងយើងចិត្តចប់ហើយនៅទីនេះអូខេអានេះគឺធូលនេះគឺខ្ញុំបានបង្ហាញចប់ហើយនៅធូលនេះទៀតបាទបាទសូមអរគុណចំពោះបងប្អូនដែលតាមដានទស្សនានៅវីដេអូនេះ